និយមន័យស្នេហាកូនអើយសេចក្តីស្រឡាញ់គឺងាយបង្កើតណាស់ប៉ុន្តែការថែរក្សាសេចក្តីស្រឡាញ់ឲ្យនៅឋិតថេរនៅយូរអង្វែងគឺជាការលំបាកយ៉ាងក្រៃលែងសេចក្តីស្រឡាញ់អ្នកណាអ្នកណាក៏អាចស្រឡាញ់បានដែរតែនិយមន័យនៃសេចក្តីស្រឡាញ់ពិតប្រាកដមានមនុស្សតិចអ្នកណាស់ដែលបានយល់សេចក្តីស្រឡាញ់យើងអាចនិយាយចេញមកបានដោយងាយតាមពាក្យសម្ដីថ្លាថ្លែងវាចាតែភាពស្មោះស្ម័គ្រចំពោះស្នេហាវាជារឿងដែលពិបាកតាមផ្លូវចិត្តព្រោះចិត្តមនុស្សយើងតែងតែប្រែប្រួលបានគ្រប់ពេលវេលាអ្នកដែលមិនយល់ជាក់ច្បាស់អំពីនិយមន័យនៃសេចក្តីស្នេហាគឺងាយណាស់ក្នុងការបង្កើតស្នេហាតែមិនចេះថែរក្សាស្នេហាឆាប់ស្រឡាញ់ហើយក៏ឆាប់អស់ចិត្តចិត្តប្រែប្រួលមិនដឹងណោសម្បូរតែសេចក្តីស្រឡាញ់តែមិនសម្បូរភាពស្មោះត្រង់ចូលចិត្តដើររួយរាយសេចក្តីស្រឡាញ់តែមិនចូលចិត្តផ្ដល់ភាពស្មោះស្ម័គ្រចំពោះសេចក្តីស្រឡាញ់និយមន័យរបស់ស្នេហាមិនមែនជាការស្រឡាញ់តែម្យ៉ាងនោះទេតែគឺជាការស្រឡាញ់ដែលប្រកបព្រមជាមួយនឹងភក្តីភាពស្រឡាញ់ដោយស្មោះស្ម័គ្រមុតចិត្តប្រកបប្រជាសេចក្តីស្រឡាញ់ដែលពិតប្រាកដគឺត្រូវស្រឡាញ់ដោយយកបេះដូងមកស្រឡាញ់ពុំមែនស្រឡាញ់ដោយយកអារម្មណ៍តណ្ហាមកស្រឡាញ់ទេស្រឡាញ់ដោយការអាណិតមេត្តាមិនមែនស្រឡាញ់ព្រោះតែសេចក្តីត្រូវការរបស់តណ្ហាតែម្យ៉ាងនោះឡើយព្រមស្រឡាញ់គឺព្រមលះបង់ព្រមស្រឡាញ់គឺព្រមស្មោះព្រមស្រឡាញ់គឺព្រមទទួលយកអ្វីគ្រប់យ៉ាងរបស់អ្នកដែលខ្លួនស្រឡាញ់អ្វីដែលម៉ែរៀបរាប់បែបនេះគឺវាក្រាន់តែជាសេចក្តីស្នេហារបស់បុរសនិងស្ត្រីតែប៉ុណ្ណោះតែម៉ែចង់ឲ្យកូនយល់ដឹងឲ្យកាន់តែស៊ីជម្រៅទៅក្នុងសេចក្តីស្នេហាច្រើនជាងនេះកូនកុំស្គាល់ស្នេហាតែសំបកក្រៅកូនត្រូវស្គាល់ឲ្យដល់ខ្លឹមរបស់វាផងព្រោះពេលតាកូនបានស្គាល់ខ្លឹមរបស់ស្នេហាច្បាស់ហើយកូននឹងដឹងថាស្នេហាមិនមែនបង្កើតឡើងមកសម្រាប់តែមនុស្សប្រុសស្រីពីរនាក់ប៉ុណ្ណោះនោះទេគឺសម្រាប់មនុស្សទូទៅដែលរស់នៅជុំវិញខ្លួនរបស់កូនមានឪពុកម្ដាយបងប្អូនជាដើមព្រោះស្នេហានេះមកពីភាសាបាលីថាសិនេហៈប្រែថាការស្រឡាញ់គឺការស្រឡាញ់រវាងស្វាមីនិងភរិយារវាងឪពុកម្ដាយនិងកូនរវាងបងនិងប្អូនលក្ខគេថាសេចក្តីស្នេហាគឺអាត្មានិយមណាស់បើស្រឡាញ់អ្នកណាហើយ
តែងតែទៀមទាឲ្យគេស្រឡាញ់តបមកខ្លួនវិញតែចំពោះម៉ែគិតថាស្នេហាគឺធ្វើឲ្យមនុស្សបាត់កាយយកចិត្តទុកដាក់លើខ្លួនឯងច្រើនជាងព្រោះរវល់តែតាមស្រឡាញ់គេគ្មានពេលវេលាមកស្រឡាញ់ខ្លួនឯងម៉ែមិនចង់ឲ្យកូនរវល់ងប់ងល់នឹងរឿងស្នេហាពេកទេធ្វើត្បិតតែសេចក្តីស្រឡាញ់គ្មានអ្នកណាហាមឃាត់បានក៏ពិតមែនតែម៉ែសូមឲ្យកូនចាស់ប្រើប្រាស់ស្នេហាកុំឲ្យស្នេហាវាប្រើប្រាស់កូនសូមឲ្យកូនចេះគ្រប់គ្រងស្នេហាកុំឲ្យស្នេហាគ្រប់គ្រងកូននិងសូមឲ្យកូនចេះបង្កប់បញ្ជាទៅលើស្នេហាកុំឲ្យស្នេហាវាបង្កប់បញ្ជាមកលើកូនបានតាមតែទំនើបចិត្តរបស់វាឲ្យសោះកូនត្រូវតែជាមនុស្សដែលមានអំណាចបំផុតទៅលើស្នេហាណាកូនដោយសារតែមនុស្សសម័យឥឡូវចាត់ទុកស្នេហាជាសួនកំសាន្តចូលមកលេងហើយអស់ចិត្តក៏ចេញទៅវិញទើបធ្វើឲ្យមនុស្សជាច្រើនកើតទុក្ខដោយសារស្នេហាឈឺចាប់ដោយសារស្នេហាមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរដោយសារស្នេហានិងសម្លាប់ខ្លួនក៏ដោយសារស្នេហាដែរកូនអាចលេងសើចជាមួយនឹងស្នេហាបានតែស្នេហាមិនលេងសើចជាមួយនឹងកូនទេគឺវានឹងធ្វើឲ្យកូនយំសោកដោយសារតែវាមិនខានស្នេហាដែលប្រកបដោយតណ្ហាជាស្នេហាមិនឋិតថេរទេតែស្នេហាដែលឋិតថេរគឺស្នេហាដែលប្រកបដោយមេត្តាស្នេហាភ្លើងចំបើងដុតឆាប់ឆេះសន្ធោសន្ធៅពេលរោលរៀលខ្លាំងហើយក៏ឆាប់រលត់ដូចគ្នាស្នេហាដើមអំពៅផ្អែមឆ្ងាញ់តែពីគល់ទៅដល់ចុងសាបដូចទឹកទន្លេស្នេហាដែលងាយស្រឡាញ់ហើយក៏ងាយស្អប់ងាយផ្ដើមហើយក៏ងាយបញ្ចប់ស្នេហានេះគេច្រើនតែហៅថាស្នេហារន្ទះបាញ់ម៉ែនឹងអានកំណាព្យខ្លីមួយឲ្យកូនស្ដាប់ពេលកូនស្ដាប់ហើយចូលកូនគិតពិចារណាដោយបញ្ញារបស់ខ្លួនចុះឃើញភ្លាមស្នេហ៍ផ្លែតអេតតាម Facebook ណាត់គ្នាជួបមុខរៀបទំនុកស្នេហ៍សាសងអូនបងត្រកកពាកក្បែរធ្នមថ្នាក់ស្ម័គ្រថែស្នេហ៍រន្ទះបាញ់កាលគ្រាដំបូងឈួយដូចដោកដុតដល់ទីបំផុតចិត្តអស់ស្រឡាញ់ស្នេហ៍ប្រែជាសាឆ្អេះឆ្អាបមិនឆ្ងាញ់ចិត្តធ្លាប់ស្រឡាញ់ប្រែប្រួលនឿយណាយស្នេហ៍បានមួយឆាយប្រៅប្រៅហើយស្ងាត់ដូចខ្យល់បក់ផាត់រសាត់ទៅឆ្ងាយចិត្តក៏កើតទុក្ខរកគួររាងកាយដេកយប់អត់បាយឡាយតាម Facebook ភាសាស្នេហ៍ងាយសរសេរងាយអានងាយនិយាយតែមិនងាយអនុវត្តកូនត្រូវចាំណាកូនណា